ជនសង្ស័យម្នាក់បានធ្វើសកម្មភាពឆក់ទូរស័ព្ទដៃរបស់ជនជាតិចិនម្នាក់កំពុងឆចុចទូរស័ព្ទកាលពីវេលាម៉ោង 4:00 នាទីទៀបភ្លឺថ្ងៃទី25ខែកញ្ញាឆ្នាំ2024មានករណីជនសង្ស័យម្នាក់ជិះម៉ូតូ Honda Trim សេរីថ្មីមួយគ្រឿងទើបទិញបានប្រមាណ4ខែធ្វើសកម្មភាពឆក់ទូរស័ព្ទដៃរបស់ជនរងគ្រោះជាជនជាតិចិនម្នាក់កំពុងឆចុចទូរស័ព្ទនៅចំណុចផ្លូវលេខ78ភូមិ14សង្កាត់ទន្លេបាសាក់ខណ្ឌចំការមនរាជធានីភ្នំពេញហើយជិះកិច្ចខ្លួនតែត្រូវជន់រងគ្រោះរួមជាមួយប្រជាពលរដ្ឋផ្ដល់ព័ត៌មានទៅកម្លាំងមូលដ្ឋានអាវុធហត្ថខណ្ឌចំការមនចុះអន្តរាគមន៍ឃាត់ខ្លួនជនសង្ស័យនាំយកទៅមូលដ្ឋានអាវុធហត្ថដើម្បីស្រាវជ្រាវបន្ថែមក្រោមវិធានការជំនាញជនសង្ស័យឈ្មោះលុនសរ៉ាន់ភេទប្រុសអាយុ19ឆ្នាំបានសារភាពឲ្យដឹងថាខ្លួនគេពិតជាបានធ្វើសកម្មភាពឆក់ទូរស័ព្ទដៃពីជនរងគ្រោះពិតប្រាកដមែនជនសង្ស័យត្រូវបានការិយាល័យព្រហ្មទណ្ឌនៃកងរាជអាវុធហត្ថរាជធានីភ្នំពេញកសាងសំណុំរឿងបញ្ជូនទៅតុលាការចាត់ការតាមនីតិវិធីច្បាប់